ជំជម្រាបសួរខ្ញុំឈ្មោះជេតចរិយាខ្ញុំជានាយិកាប្រតិបត្តិនៃអង្គការស្ដារកម្ពុជាដែលមកពីប្រទេសកម្ពុជាហើយអង្គការស្ដារកម្ពុជាធ្វើការដើម្បីចូលរួមចំណែកនៅក្នុងការពង្រឹងអភិបាលកិច្ចដីធ្លីក៏ដូចជាចូលរួមចំណែកនៅក្នុងការសម្របសម្រួលដោះស្រាយបញ្ហាវិវាទដីធ្លីក៏ដូចជាបញ្ហាធនធានធម្មជាតិនៅកម្ពុជាហើយខ្ញុំចូលរួមនៅក្នុងសិក្ខាសាលាថ្នាក់តំបន់នេះនៅក្នុងប្រទេសវៀតណាមនេះគឺខ្ញុំយល់ឃើញថាការចូលរួមចំណែកយ៉ាងសំខាន់នៃអ្នកចូលរួមទាំងអស់ដែលមកពីបណ្ដាប្រទេសភូមាបណ្ដាប្រទេសកម្ពុជាឡាវហើយនឹងបណ្ដាប្រទេសមួយចំនួនទៀតគឺពិភាក្សាអំពីបញ្ហាដីធ្លីក៏ដូចជាបញ្ហាធនធានធម្មជាតិដែលកើតឡើងនៅក្នុងតំបន់ក៏ដូចជាកើតឡើងនៅក្នុងប្រទេសនីមួយៗហើយអ្វីដែលខ្ញុំយល់ឃើញថាជាការសំខាន់ដែលអ្នកចូលរួមទាំងអស់មានអញ្ជើញមកពីខាងរដ្ឋាភិបាលក៏ដូចជាអង្គការសង្គមស៊ីវិលក៏ដូចជាអង្គការមូលដ្ឋានមានការចូលរួមជជែកវិភាសាដោះស្រាយពីបញ្ហានៅក្នុងថ្នាក់តំបន់ក៏ដូចជានៅក្នុងថ្នាក់ប្រទេសនីមួយៗហើយអ្វីដែលជាការសំខាន់មួយទៀតសិក្ខាសាលានេះគឺមានការចូលរួមចំណែកនៅក្នុងការពង្រឹងការទំនាក់ទំនងរវាងអង្គការមិនមែនរដ្ឋាភិបាលនិងរាជរដ្ឋាភិបាលដើម្បីចូលរួមសហការគ្នានៅក្នុងការដោះស្រាយបញ្ហាអភិបាលកិច្ចដីធ្លីនៅក្នុងតំបន់ក៏ដូចជានៅក្នុងប្រទេសនីមួយៗ